Hello everyone, welcome to English Grade 6. Sisday nè tình ngọt nè, xong phá cung chung phú ca cho một tù sân nè ca sạc xa phía sau Anglê thân hạ tìm mùi. Bạn chân khăn ông vị tàu ni phong đá, lực rút nâng lực lãng nè ca sạc xa phía sau Anglê mùi, tệ tông tư nâng phía sau Anglê nè thân hạ tìm mùi cầm rất bà thăm sạc xa. Bà, chia cách đồng bốn, môn nâng châu tự đọt ca sạc xa phía sau Anglê rồi bỏ dưỡng, xong nè tình ngọt nè, chú chạch lại, bà, hai chấm po ôm ôn đại mình toàn chơi subscribe xong chú chơi subscribe rồi pizza mai dưới hai thạch chiếu và nâng ba cần đắng làm mấy tụ bàn video mấy mấy chi mình to tiệt và tương tự nâng ca sạc xa pizza ăn lê rồi bỏ dường và chắc có mai nơi rong chạm dú dương cho tới đó ca sạc xa pizza ăn lê rồi bỏ dường tại mặt đồng và នឹងងាកនេះឥឡូវយើងបន្តចូលមេរៀនរបស់យើងទៀតបាទ English Grade 6 Yes អញ្ចឹងកាលពីវីដេអូមុនគ្រូបានចូលដល់ chapter 2 unit 2ហើយបាទអញ្ចឹងយើងក្នុងវីដេអូនេះលោកគ្រូនឹងលើកឡើង chapter 2 unit 2ដដែលប៉ុន្តែលោកគ្រូចូលទៅដល់ section ថ្មីណាបាទអញ្ចឹងunit 2របស់យើងគឺ2 months ប៉ុន្តែក្នុងវីដេអូថ្ងៃនេះគឺលោកគ្រូចូលទៅដល់ Section D and Section E, reading. ba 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 ba
next yeah next next នឹង ជា adjective ឬក៏ ជា adverb ប្រើថាបន្ទាប់ yeah next yeah ទី3 first yeah ជា adjective ឬក៏ ជា adverb ប្រើថាដំបូងឬក៏ទី1 yeah ដំបូងឬក៏ទី1តទៅទៀត last yeah ជា adjective ឬក៏ ជា adverb ដែរបាទប្រែថាចុងក្រោយឬក៏ក្រោយគេយ៉ាមួយទៀត vacation យ៉ា vacation ណាក់ពីជា noun ប្រែថាវិស្មកាមានន័យថាវាកងណាតែយើងនិយាយធម្មតាគឺវាកងហ្នឹងឯងបាទវិស្មកាយ៉ាមួយទៀតគឺខ្មែរ new year យ៉ាខ្មែរ new yearខ្មែរ New Year វាប្រែថាចូលឆ្នាំខ្មែរឬក៏ថាពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរណាចូលឆ្នាំខ្មែរយ៉ាអញ្ចឹងសង្ឃឹមថា keyword ទាំងអស់នេះបងប្អូនទាំងអស់គ្នាចងចាំបានហើយបាទអញ្ចឹងថ្ងៃនេះយើងចូលទៅដល់មេរៀនថ្មីរបស់យើងតែម្ដងមេរៀនថ្ងៃនេះគឺយើងចូលទៅ section D យ៉ា language focus យ៉ាអញ្ចឹង language focus របស់យើងថ្ងៃនេះគឺផ្ដោតទៅលើ what man យ៉ាអញ្ចឹងបងអាចអានតាមលោកគ្រូមកបាទ complete the sentences with what man is យ៉ាដល់ដល់ and answer with is ដល់ដល់យ៉ាអញ្ចឹង language focus របស់យើងថ្ងៃនេះគឺផ្ដោតទៅលើ what man is it ណា what man is យ៉ា what man isYeah, you can see example. Yeah, example. What man is it now? Yeah, what man is it now? Yeah, what man is it now? You write that. តើខែនេះជាខែខែអ្វី? Yeah, តើខែនេះជាខែអ្វី? Yeah, អញ្ចឹង the answer is November. Yeah, it's November. Yeah, it's November. តើវាជាខែ which car? Yeah, វាជាខែ which car?បានអញ្ចឹងនៅក្រៅនេះមានសំណួរចំនួន4សំណួរទៀតហើយបងប្អូនអាចរៀនបំពេញមើលតើបងប្អូនអាចបំពេញចម្លើយហ្នឹងបានត្រឹមត្រូវដែរឬទេបាទរួចហើយចាំទៀងទាត់ចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទឥឡូវលោកគ្រូទុកពេល1នាទីសម្រាប់ឲ្យបងប្អូនបំពេញណាបងប្អូនទាំងអស់គ្នាបំពេញតើគួរបំពេញនៅពាក្យអីណាឥឡូវលោកគ្រូទុកពេល2នាទីចុះ
បាទ2នាទីតើបងត្រូវបំពេញពាក្យអីគេណានៅចន្លោះមួយមួយហ្នឹងបាទបាទលោកគ្រូអានសំណួរឲ្យលោកគ្រូបកប្រែឲ្យបងប្អូនទាំងអស់គ្នាយ៉ា what man is it next man បាទតើខែអ្វីជាខែបន្ទាប់ណាតើខែអ្វីជាខែបន្ទាប់យ៉ា what man is it last man តើខែមុនជាខែខែអ្វីយ៉ាតើខែមុនជាខែខែអ្វីមិនមែនខែចុងក្រោយណា last នឹងប្រែថាចុងក្រោយឬក៏ក្រៅគេប៉ុន្តែនេះគឺមុនណាកន្លងទៅហើយញ៉ែផាឡាស់ញ៉ែតើខែមុនជាខែខែអ្វីញ៉ែ What is the first month of the year ញ៉ែ What is the first month of the year មានន័យថាតើខែទី1ឬក៏ខែដំបូងនៃឆ្នាំជាខែជាខែអ្វីឬក៏តើខែដំបូងជាខែខែអ្វីឲ្យងាយយល់ណាបាទYeah, សំណួរចុងក្រោយ What is the last month of the year? Yeah, what is the last month of the year? តើខែចុងក្រោយជាខែជាខែអ្វី? Yeah. មកអញ្ចឹងបងប្អូនអាចឆ្លើយបានហើយនៅបាទអញ្ចឹងបើបងប្អូនឆ្លើយហើយទៀងទាត់ចម្លើយជាមួយលោកគ្រូតែម្ដង Yeah. What month is it next month? Yeah, អញ្ចឹងចម្លើយបងលោកគ្រូគឺ Is December. Yeah, is December. Yeah. សំណួរបន្ទាប់ What month is it last month? Yeah. What month is it last month? ចាំដល់ចម្លើយ Is October. Yeah. Is October. Yeah. សំណួរបន្តទៀត What is the first month of the year? Yeah. ចាំដល់ចម្លើយគឺ Is January.Yeah, is January. Yeah, សំណួរចុងក្រោយ What is the last month of the year? Yeah, ដល់ចម្លើយ Is December. Yeah, is December. Yeah, អញ្ចឹងសង្ឃឹមថាសំណួរនេះគឺវាងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាបាទកាលណាបងប្អូនចេះចាំអញ្ចឹងសំខាន់គឺសំណួរទី1បាទឧទាហរណ៍នេះណាពីសួរថា what man is it now អញ្ចឹងដល់សំណួរនេះគឺតកតងទៅនឹងទៅតាមខែដែលសំណួរទី1នេះណាសំណួរនេះបាទអញ្ចឹងគេសួរថាតើខែនេះជាខែអ្វីដល់យើងឆ្លើយបន្ទាប់ឆ្លើយខែបន្ទាប់គឺយើងឆ្លើយទៅតាមសំណួរទី1ហ្នឹងបាទសំណួរទី1ហ្នឹងបាទអញ្ចឹងយើងបន្តចូលទៅដល់ section ថ្មីបាទយ៉ាចូលទៅដល់ section AYeah, reading. បាទអញ្ចឹងបងប្អូនប្រកាសជាចងចាំឲ្យខែទាំង12 Yeah, the 12 month ដែលលោកគ្រូបានបង្រៀនការពីវីដេអូមុនបាទអញ្ចឹងបងប្អូនអាចបានចាំហើយបាទអញ្ចឹងក្នុង reading នេះគឺឲ្យយើងអានឡើងវិញហើយវាមានពាក្យមួយចំនួនដែរលោកគ្រូនឹងបានដកស្រង់មកបាទអញ្ចឹងយើងបន្តអានជាមួយលោកគ្រូតែម្ដងមកបាទ reading YeahListen to your teacher and repeat. មានន័យថាចូលស្ដាប់គ្រូរបស់អ្នកហើយថាតាមយ៉ាចូលស្ដាប់គ្រូរបស់អ្នកហើយថាតាមយ៉ាអញ្ចឹងបងប្អូនអានតាមលោកគ្រូមកបាទគ្រូអានយឺតយឺតទេបាទ There are 12 months in a year. January, February, March, April, May, June, July.August, September, October, November, and December. Yeah. The first month is January. And the last month is December. 31 days has January, March, May,July, August, October, and December. Yeah. 30 days has April, June, September, and November. Yeah.
except February alone. It has 28 days clear and 29 each leap year. Yeah. អញ្ចឹងបងប្អូនសង្កេតមើលមានពាក្យពិបាកពាក្យមានន័យថាមាន keyword យ៉ាយើងមាន keyword ដូចជាពាក្យនេះគឺ except យ៉ាឃើញទេបងប្អូនបាទពាក្យ except ហើយ alone យ៉ា alone ហើយ clear យ៉ា clear ហើយនឹង each leap year យ៉ា each leap year បាទអញ្ចឹង keyword ទាំងអស់នេះអូនអូនអាចបកប្រែបានទេបាទបាទអញ្ចឹងយើងទៅសិក្សា keyword ទាំងអស់នេះតែម្ដងហើយចាំលោកគ្រូបកប្រែឲ្យបងប្អូនឡើងវិញណាបាទបកមកត្រឡប់មកអានឡើងវិញហើយបកប្រែជូនបងប្អូនទាំងអស់គ្នាតែម្ដងបាទអញ្ចឹងយើងចូលទៅសិក្សា keyword ទាំងអស់នេះសិនណាបាទយ៉ាយ៉ា keywordexcept ញ៉ា except except ប្រែថាអត្ថន័យពាក្យជា verb ញ៉ាប្រែថាលើកលែងឬក៏មិនរាប់បញ្ចូលណាលើកលែងឬក៏មិនរាប់បញ្ចូលញ៉ា except ញ៉ាបងប្អូនអាចអានតាមគ្រូមក except ញ៉ាទី2 alone ញ៉ា alone ញ៉ាថាពាក្យវាជា adjective ប្រែថាតែឯងឬក៏ឯកោញ៉ែឯកោញ៉ែបន្តទៀត clear ញ៉ែ clear ថ្នាក់ពាក្យវិជា adjective ប្រែថាជ្រះឬក៏ដែលស្រឡះញ៉ែ clear ណាជ្រះឬក៏ដែលស្រឡះញ៉ែតទៀត each leap yearyeah each leap year មានន័យថាឆ្នាំបង្គ្រប់ណាឆ្នាំបង្គ្រប់ leap year ណាឆ្នាំបង្គ្រប់បាទអញ្ចឹងបន្ទាប់ពីយើងបានសិក្សាលើ keyword ទាំងអស់នេះហើយបាទលោកគ្រូនឹងបកទៅត្រឡប់ទៅ reading របស់យើងឡើងវិញហើយលោកគ្រូនឹង translate ជូនបងប្អូនទាំងអស់គ្នាតែម្ដងបាទឥឡូវយើងចូលទៅ text របស់យើងវិញបាទអត្ថបទរបស់យើងវិញបាទ yeah reading បាទអញ្ចឹងលោកគ្រូអានមួយមួយហើយលោកគ្រូបកប្រែជូនបងប្អូនទាំងអស់គ្នាតែម្ដងបងប្អូនប្រឹងស្ដាប់បន្តិចណាបាទប្រឹងស្ដាប់បន្តិចផងលោកគ្រូអានមួយមួយហើយលោកគ្រូបកប្រែឲ្យបងប្អូនទាំងអស់គ្នាតែម្ដងបាទ reading ណាអមណែន yeah listen to your teacher and repeat មានន័យថាចូលស្ដាប់គ្រូរបស់អ្នកហើយថាតាមណាថាតាម yeahThere are 12 months in a year. បាទមានន័យថាមាន12ខែក្នុងមួយឆ្នាំ Yeah. January, February, March, April, May, June, July, August, September, October, November and December. Yeah. អញ្ចឹងលោកគ្រូប្រែលើមកវិញមកបាទ there are 12 months in a year មានន័យថាមាន12ខែក្នុងមួយឆ្នាំគឺខែមករាកុម្ភៈមីនាមេសាឧសភាមិថុនាកក្កដាសីហាកញ្ញាតុលាវិច្ឆិកានិងខែធ្នូយ៉ាងខែធ្នូ the first month is januaryand the last month is December បាទមានន័យថាខែដំបូងគឺជាខែមករាហើយខែចុងក្រោយគឺជាខែធ្នូបាទខែធ្នូ31 day has January March May July August October and December បាទ31 day ហ្នឹងគឺចង់សម្ដៅថាខែដែលមាន31ថ្ងៃតើអ្នកនរគ្នាបាទអញ្ចឹងខែដែលមាន31ថ្ងៃគឺមានខែមករាខែមីនាខែឧសភាខែកក្កដា
ខែសីហាខែតុលានិងខែធ្នូបាទអញ្ចឹងខែទាំងអស់ហ្នឹងគឺជាខែដែលមានចំនួន31ថ្ងៃយ៉ា 30 days has April, June, September and November បាទខែដែលមានចំនួន30ថ្ងៃមានខែខែមេសាខែមិថុនាខែកញ្ញានិងខែវិច្ឆិកាយ៉ាខែវិច្ឆិកា except February aloneលើកលែងតែខែកុម្ភៈមួយគត់ណាលើកលែងតែខែកុម្ភៈមួយគត់ឬក៏តែឯងគត់ It has 28 days clear and 29 each leap year វាមានត្រឹមតែ28ថ្ងៃប៉ុណ្ណោះណាវាមានត្រឹមតែ28ថ្ងៃទាំងអស់ប៉ុណ្ណោះហើយ29ថ្ងៃជាឆ្នាំបងបងគ្រប់ណាហើយ29ថ្ងៃជាឆ្នាំបងបងគ្រប់បាទបាទអញ្ចឹងក្រោយពីលោកគ្រូបានអានហើយបកប្រែជូនបងប្អូនទាំងអស់គ្នាបានស្ដាប់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អត្ថបទនេះបាទហើយអាចរៀនអាននិងរៀនបកប្រែឡើងវិញទៅបាទដោយបងប្អូនអាចមើល keyword នឹងហើយរៀនអានបកប្រែឡើងវិញណាបាទបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងបាទសង្ឃឹមថាបងប្អូននឹងចងចាំហើយនឹងយល់អំពីអត្ថបទនេះបាទយ៉ាអញ្ចឹងជាចុងក្រោយលោកគ្រូមាន question ណាសម្រាប់ឲ្យបងប្អូនយកទៅឆ្លើយណាយ៉ា question and answer ណាយ៉ា so answer the question ណា answer the question មានន័យថាឆ្លើយនឹងសំណួរទាំងអស់នេះណាអញ្ចឹងបងប្អូនអាចយកសំណួរនេះទៅឆ្លើយណាបន្ទាប់ពីបងប្អូនរៀនអានអត្ថបទហើយបងប្អូនអាចរៀនឆ្លើយនៅសំណួរទាំងអស់នេះបាទលោកគ្រូសង្ឃឹមថាសំណួរទាំងអស់នេះគឺបងប្អូនអាចឆ្លើយបានណាមិនពិបាកទេបន្ទាប់ពីបងប្អូនអានអត្ថបទរួចណាបាទអញ្ចឹងលោកគ្រូអានសំណួរទាំងអស់នេះហើយលោកគ្រូបកប្រែឲ្យបងប្អូនទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការបងប្អូនយកទៅឆ្លើយបាទយកទៅឆ្លើយបាទអញ្ចឹងសំណួរនេះបងប្អូនអាចយកទៅឆ្លើយសរសេរចូលក្នុងសៀវភៅរបស់បងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹង to read the text again and answer the questions yeah read the text again and answer the questions មានន័យថាចូលអានអត្ថបទម្ដងទៀតហើយឆ្លើយនឹងសំណួរទាំងអស់នេះបាទហើយឆ្លើយនឹងសំណួរទាំងអស់នេះYeah, example. Now, okay, huh? What is the first month of the year? Yeah, what is the first month of the year? Yeah. ចឹងគេសួរថាតើខែដំបូងជាខែអ្វីណាខែដំបូងនៃឆ្នាំតើជាខែអ្វី Yeah, ចឹងចម្លើយគេថា is January វាគឺជាខែមករា Yeah, វាជាខែមករាបាទអញ្ចឹងមានសំណួរចំនួន5បងប្អូនអាចយកទៅរៀនឆ្លើយណាលោកគ្រូអានមួយមួយហើយលោកគ្រូបកប្រែឲ្យបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាយកទៅរៀនបកប្រែបាទ How many months are there in a year? Yeah, how many months are there in a year? Yeah. តើមានប្រមាណខែក្នុងមួយឆ្នាំ Yeah, តើមានប្រមាណខែក្នុងមួយឆ្នាំ Yeah.What is the last month of the year? Yeah. What is the last month of the year? Yeah. តើខែអ្វីជាខែចុងក្រោយ? Yeah. How many months does it have 31 days? Yeah. How many months does it have 31 days?បាទតើមានខែណាខ្លះដែលមានចំនួន31ថ្ងៃយ៉ាតើមានខែណាខ្លះដែលមានចំនួន31ថ្ងៃយ៉ា What month does it have 28 or 29 days
Yeah. What month does it have 28 or 29 days? Bà táo khai nà. Đã miến chầm nún mà phê bỏ mây ngay rứ có mà phê bỏ bún. Ngay. Yeah. Number 5. How many days does it have in September? Yeah, how many days does it have in September? Ta miên chùm nuôn bỏ màn ngay. Đã viêm miên nơi khăn ông khai cả nhà. Né? Mình đây thá, ta khai cả nhà miên chùm nuôn bỏ màn ngay. Yeah, sorry. Yeah. Bà chắc miên tay bằng nâng bà video này xâm rạp English Classic bởi dưỡng. Bà chắc chị trọng thanks for watching this video. Bà chắc chị trọng rãi xong ổng cùng đò bộ phần ngọt nít để bàn tạm an tu sân nà video này tăng kỳ đào mà hốt đón. Đó chào bà chị trọng rãi xong ổng cùng ngọt nít chú trọng like. Bà hai bộ phần đài bằng tôn cho subscribe xong chú cho subscribe. Nên bà cũng đã nằm tư bàn video thông mây chi bằng to thật tiệt bà. So, I'm going to...